សូមបងប្អូនចុច Subscribe និងសញ្ញារូបក្តឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននៅព័ត៌មានតនហេតុការណ៍មួយទៀតហើយបាទយន្តហោះធនធំ Boeing 747បានជួបគ្រោះថ្នាក់រថធ្លាក់បុកផ្លូវជាមួយនឹងបង្គោលអង់តែនបាទចង់ដឹងថាយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាបើតាមការចុះផ្សាយសារព័ត៌មាន Daily Mail របស់ចក្រភពអង់គ្លេសមុននេះបន្តិចបានឲ្យដឹងថាយន្តហោះដឹកទំនិញធនធំប្រភេទ Boeing 747បានជួបគ្រោះថ្នាក់រថធ្លាក់ផ្លូវបុកបង្គោលអង់តែនធំមួយបណ្ដាលឲ្យបាក់កង់បាក់ស្លាបនិងធ្លាក់ម៉ាស៊ីននិងរហែកតួខ្លួនជាចំណែកចំណែកតែម្ដងចំណែកអ្នកបើកបរយន្តហោះវិញគឺត្រូវបញ្ជូនទៅមន្ទីរពេទ្យដោយសាររងរបួសក្រោយជួបឧបទ្ទវហេតុនេះបើតាមប្រភពព័ត៌មានបានឲ្យដឹងថាហេតុការណ៍ខាងលើនេះគឺកើតឡើងនៅព្រលានយន្តហោះមួយនៅក្នុងខេត្ត Nova Scotia នៅប្រទេសកាណាដាមូលហេតុនៃការជួបគ្រោះថ្នាក់នេះគឺបណ្ដាលមកពីកម្លាំងខ្យល់ខ្លាំងពេកក្រោយជួបគ្រោះថ្នាក់ក្នុងក្រុមការងារនៅលើយន្តហោះ4នាក់គឺត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យបន្ទាន់ដោយសារតែមានរបួសជាប់ខ្លួនប៉ុន្តែมันមានស្ថានភាពធ្ងន់ធ្ងរទេគ្រាន់តែប៉ះទង្គិចតិចតួចតែប៉ុណ្ណោះយន្តហោះដ៏ធំមួយនេះបានរត់ចេញពីផ្លូវចម្ងាយដល់ទៅ210ម៉ែត្រទើបបុកជាមួយនឹងអង្តែនធំមួយរហូតអស់ល្បឿននិងបាក់កង់បាក់ស្លាបធ្លាក់មកដល់ដីតែម្ដងក្រោយជួបគ្រោះថ្នាក់ភ្លាមម៉ាស៊ីន2របស់យន្តហោះគឺបានបាក់ចេញពីតួខ្លួនហើយនៅខាងក្រោមផ្នែកកន្ទុយគឺមានអណ្ដាតភ្លើងឆេះឡើងប៉ុន្តែត្រូវបានក្រុមអ្នកពន្លត់អគ្គិភ័យធ្វើការអន្តរាគមន៍ទាន់ពេលវេលាមុនពេលដែលវាបានផ្ទុះឆេះបង្កមហន្តរាយដល់ធ្ងន់ធ្ងរតាមរូបភាពដែលបានថតបង្ហាញគឺបានបង្ហាញថាផ្នែកខាងមុខនៃយន្តហោះបានរងការខូចខាតធ្លុះធ្លាយហើយតួខ្លួនទាំងមូលគឺរងការខូចខាតយ៉ាងធ្ងន់ធ្ងរយន្តហោះដែលខូចខាតនេះមានទម្ងន់ដល់ទៅ183,500គីឡូក្រាមពោលគឺ183តោនបើតាមប្រភពព័ត៌មានដដែលបានបញ្ជាក់ទៀតថាយន្តហោះនេះបានធ្វើដំណើរមកពីស៊ីយ៉ាកូហើយឈប់នៅព្រលានដើម្បីដឹកបង្កងទៅកាន់ប្រទេសចិនប៉ុន្តែមិនទាន់បានដាក់ទំនិញចូលទេតាមជំហានខាងក្រុមហ៊ុនយន្តហោះនេះបានអះអាងថាមកពីមានភ្លៀងធ្លាក់ខ្លាំងផ្លូវចោះចតសើមទើបបណ្ដាលឲ្យមានគ្រោះថ្នាក់នេះកើតឡើងប៉ុន្តែបើតាមអ្នកជំនាញហោះហើរដែលធ្លាប់មានបទពិសោធន៍អះអាងថានោះមិនមែនជាបញ្ហាចម្បងនោះទេព្រោះយន្តហោះនីមួយៗគេផលិតមកដើម្បីចោះចតនៅគ្រប់ស្ថានភាពគឺប្រហែលជាអ្នកបើកបរយន្តហោះបានប្រើល្បឿនលឿនពេកនៅពេលដែលចោះចតទើបធ្វើឲ្យជ្រុលចង្កូតបែបនេះបាទនេះគឺជាការឲ្យប៉ះពាល់មួយទៅដល់យន្តហោះប្រភេទធនធំ Boeing 747ដែលជាយន្តហោះប្រភេទដឹកទំនិញដែលបានធ្លាក់ឲ្យបុកនៅមង្គោអង្តែនដ៏ធំមួយធ្វើឲ្យខូចទ្រង់ទ្រាយនៅយន្តហោះនេះស្ទើរតែទាំងស្រុងហើយប៉ុន្តែមនុស្សនៅក្នុងនោះ4នាក់គឺមិនបានរងរបួសដល់បាត់បង់ជីវិតនោះទេបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា